引っ越す引っ越す引っ越すមានន័យថាផ្លាស់ប្ដូរទីលំនៅឬក៏រើផ្ទះ to move house 皆さんこんにちはសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងទៅសិក្សាអំពីពាក្យ JLPT N4 បន្ថែមទៀតទាំងអស់គ្នាបើអ្នកទាំងអស់គ្នាចូលចិត្តវីដេអូនេះសូមកុំភ្លេចចុច like និង subscribe channel របស់ខ្ញុំផងទេបាទ早速គឺ始めましょうតោះកុំឲ្យកាប់ពីយើងចាប់ដល់ទាំងអស់គ្នាពាក្យទី1របស់យើងថ្ងៃនេះគឺひどいひどいひどいមានន័យថាសាហាវឬក៏ខូខើ terrible awful ចឹងពី ひどい នេះគឺជាគុណនាមអ៊ីយើងអាចនិយាយថាそれはひどいそれはひどいមានន័យថាបែបនេះគឺសាហាវឬក៏បែបនេះគឺខូខើលក្ខណៈថាយើងឃើញទង្វើអីគេមួយយើងគិតថាវាសាហាវខូខើយើងអាចនិយាយថាそれはひどいそれはひどいចឹងនឹងរៀនអានទាំងអស់គ្នាひどいひどいひどいមានន័យថាសាហាវឬក៏ខូខើចឹងនឹងមើលពីបន្ត冷える冷える冷えるមានន័យថាឡើងត្រជាក់ to grow cold អញ្ចឹងពាក្យ 冷える ហ្នឹងគឺយើងតាក់ទងទៅនឹងសីតុណ្ហភាពណាដូចជាមហូបអីជាដើមវាឡើងត្រជាក់ឧទាហរណ៍ថា料理が冷えた料理が冷えたមានន័យថាមហូបឡើងត្រជាក់ហើយមានន័យថាពេលដែលយើងចម្អិនមហូបនឹងហើយមហូបយើងនៅក្តៅបន្ទាប់មកយើងទុកចោលអញ្ចឹងយើងអត់ទាន់ញ៉ាំពេលយើងទុកបានមួយស្ទុះទៅមហូបនឹងចាប់ផ្ដើមត្រជាក់ម្ដងតិចហ្នឹងយើងហៅថា冷えるនឹងឯងនេះគឺគេប្រើពាក្យថា何々が冷えるមានន័យថារបស់ហ្នឹងគឺចាប់ផ្ដើមឡើងត្រជាក់ហើយនេះវាលែងក្តៅដូចមុនហើយដូចស៊ុបដូចអីជាដើមហ្នឹងអញ្ចឹងឥឡូវយើងទៅរៀនអានទាំងអស់គ្នា冷える冷える冷えるមានន័យថាឡើងត្រជាក់អញ្ចឹងយើងទៅមើលពាក្យបន្តひげひげひげមានន័យថាពុកចង្កា beard ឧទាហរណ៍ひげが生えているひげが生えているមានន័យថាដោះពុកចង្កាចឹងនឹងត្រៀមអានទាំងអស់គ្នាひげひげひげមានន័យថាពុកចង្កាចឹងនឹងទៅមើលពាក្យបន្ត光光光មានន័យថាពន្លឺ light ឧទាហរណ៍太陽の光太陽の光មានន័យថាពន្លឺព្រះអាទិត្យពាក្យថា太陽គឺមានន័យថាព្រះអាទិត្យ光ពន្លឺអញ្ចឹង太陽の光មានន័យថាពន្លឺព្រះអាទិត្យចឹងទៅរៀនអានទាំងអស់គ្នា光មានន័យថាពន្លឺចឹងនឹងទៅមើលពីបន្ត光るមានន័យថាបញ្ចេញពន្លឺឬក៏ភ្លឺ to shine ឧទាហរណ៍太陽が光る太陽が光るមានន័យថាព្រះអាទិត្យភ្លឺឬក៏ព្រះអាទិត្យបានបញ្ចេញពន្លឺអញ្ចឹងពាក្យ hikaru នេះគឺជាកិរិយាសព្ទមិនមែនជានាមទេមុនហ្នឹងគឺយើងរៀនពាក្យថា hikari រួចហើយនេះ hikari គឺជានាមអញ្ចឹងនៅពេលដែលជានាមយើងបកផ្សេងយើងបកថាពន្លឺប៉ុន្តែនៅពេលដែលជាកិរិយាសព្ទយើងបកថាបញ្ចេញពន្លឺឬក៏ភ្លឺនេះដូចជាមាសអីហ្នឹងពីចាំងភ្លើងព្រាកដូចជាពេជ្រអីប្រចាំងភ្លឺព្រាកហ្នឹងយើងអាចនិយាយថា hikaru ហ្នឹងនេះគឺមានន័យថាវាបញ្ចេញពន្លឺចឹងរៀនអានទាំងអស់គ្នា光るមានន័យថាបញ្ចេញពន្លឺឬក៏ភ្លឺចឹងទៅមើលពីបន្ត引き出しមានន័យថាថតតុ drawer ឧទាហរណ៍鉛筆は引き出しにあります鉛筆は引き出しにありますមានន័យថាមានខ្មៅដៃនៅក្នុងថតតុចឹងយើងទៅរៀនអានទាំងអស់គ្នា引き出し
មានន័យថាថតតុកចឹងនឹងទៅមើលពីបន្ត hikidasu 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 មានន័យថាដកចេញឬក៏ទាញចេញ to withdraw to pull out ឧទាហរណ៍ hikidashi o hikidasu hikidashi o hikidasu មានន័យថាទាញថតតុកចេញពេលថា hikidashi មិញហ្នឹងគឺមានន័យថាថតតុកដល់ពេល hikidasu មានន័យថាដកចេញឬក៏ទាញអ្វីមួយចេញនេះគឺជាកិរិយាសព្ទអញ្ចឹងនៅពេលយើងចង់និយាយថាយើងទាញថតតុកចេញមកក្រៅយើងនិយាយថា hikidashi o hikidasu hikidashi o hikidasu ចឹងទៅរៀនដល់ទាំងអស់គ្នា hikidasu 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 មានន័យថាដកចេញឬក៏ទាញចេញចឹងទៅមើលពីបន្ទាប់ hikosu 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 មានន័យថាផ្លាស់ប្ដូរទីលំនៅឬក៏រើផ្ទះ to move house ឧទាហរណ៍新しい家に引っ越すつもりです新しい家に引っ越すつもりですមានន័យថាខ្ញុំមានគម្រោងនឹងរើទៅផ្ទះថ្មីចឹងទៅរៀនដល់ទាំងអស់គ្នា hikosu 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 មានន័យថាផ្លាស់ប្ដូរទីលំនៅឬក៏រើផ្ទះចឹងនឹងទៅមើលពីបន្ទាប់ hikojo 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 មានន័យថាពលានយន្តហោះឬក៏កន្លែងដែលយន្តហោះចុះចត airfield airport អញ្ចឹង hikojo ហ្នឹងគឺវាខុសពី kugo hikojo គឺយើងសំដៅទៅលើកន្លែងដែលយន្តហោះចុះចតហើយនឹងហោះហើរណាប៉ុន្តែ kugo គឺយើងសំដៅទៅលើអាកាសយានដ្ឋានកន្លែងដែលយើងចូលទៅ check in កន្លែងដែលមានភោជនីយដ្ឋាននៅខាងក្នុងអីនេះយើងអង្គុយចាំហ្នឹងគេហៅថា kugo នេះគឺខុសគ្នានេះសម្រាប់ភាសាជប៉ុនគឺគេប្រើខុសគ្នាអញ្ចឹងបើសិនជាគេនិយាយពី hikojo គឺគេចង់សំដៅទៅលើកន្លែងដែលយន្តហោះហ្នឹងចុះចតតែបើយើងនិយាយពី kugo គឺមានន័យថាយើងនិយាយពីកន្លែងដែលយើងចូលទៅ check in ហ្នឹងណាចុះឡើងទៅរៀនអានទាំងអស់គ្នា hikojo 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 មានន័យថាពលានយន្តហោះចុះឡើងទៅមើលពីបន្ទាប់ hiraku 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 មានន័យថាបើក to open to unpack ឧទាហរណ៍ hako hiraku hako hiraku មានន័យថាបើកប្រអប់ឧទាហរណ៍ប្រអប់កាដូឬក៏ជាកេសយើងបើកប្រអប់ហ្នឹងយើងនិយាយថា hako hiraku មានន័យថាបើកប្រអប់ចឹងពាក្យ hiraku ហ្នឹងគឺយើងអាចប្រើជាមួយទ្វារក៏បានដែរ door hiraku គឺបានដូចគ្នាដូច្នេះចឹងទៅរៀនអានទាំងអស់គ្នា hiraku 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 មានន័យថាបើកចឹងទៅមើលពីបន្ទាប់ hirou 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 មានន័យថារើស to pick up ឧទាហរណ៍ お金を拾ったお金を拾ったមានន័យថាខ្ញុំរើសបានលុយពាក្យថា お金 គឺលុយ 拾った មានន័យថារើសបានយើងរើសបាននៃគេមួយនេះជាអតីតកាលអញ្ចឹង お金を拾った មានន័យថាខ្ញុំរើសបានលុយនេះគឺយើងប្រើពាក្យ hero hero ហ្នឹងគឺយើងរើសនេះឧទាហរណ៍យើងរើសបាននៃគេមួយពីលើដីជ្រុះលើដីយើងរើសឡើងមកហ្នឹងគេហៅថា hero ដូច្នេះចឹងរៀនអានទាំងអស់គ្នា hero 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 មានន័យថារើសចឹងទៅមើលពីបន្ទាប់ hiruma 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 មានន័យថាពេលថ្ងៃ daytime during the day អញ្ចឹងពី hiruma គឺយើងសំដៅទៅដល់ពេលព្រះអាទិត្យរះរហូតដល់ព្រះអាទិត្យលិចនេះគឺកំឡុងពេលហ្នឹងគេហៅថា hiruma ដូច្នេះចឹងទៅរៀនអានទាំងអស់គ្នា hiruma hiruma hiruma
មានន័យថាពេលថ្ងៃចឹងឡើងទៅមើលពាក្យបន្ទាប់ 昼休み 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 មានន័យថាពេលសម្រាកថ្ងៃត្រង់ lunch break noon recess អញ្ចឹងពាក្យថា 昼休み គឺយើងសំដៅទៅលើចន្លោះពេលថ្ងៃត្រង់នេះដែលយើងសម្រាកឧទាហរណ៍ថាម៉ោង11ដល់ម៉ោង1ចន្លោះពេលហ្នឹងគេហៅថា 昼休み ហើយសម្រាប់អ្នកធ្វើការយើងធ្វើពីម៉ោង7ដល់ម៉ោង11ធ្វើអត់បន្ទាប់មកយើងសម្រាកម្លងពេលម៉ោង11ជាងហ្នឹងរហូតដល់ម៉ោង1បើយើងចូលធ្វើការវិញទេម៉ោងហ្នឹងគឺម៉ោងបាយហ្នឹងឯងគេហៅថា 昼休み ですねចឹងនឹងរៀនអានទាំងអស់គ្នា 昼休み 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 មានន័យថាពេលសម្រាកថ្ងៃត្រង់ចឹងនឹងទៅមើលពាក្យបន្ទាប់ 久しぶり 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 មានន័យថា ខានយូរ after a long time អញ្ចឹងពាក្យ Hisashiburi ហ្នឹងអ្នកទាំងអស់គ្នាប្រកាសជាធ្លាប់ឮហើយព្រោះនៅពេលដែលអ្នកទាំងអស់គ្នាបែកពីមិត្តភ័ក្តិឬក៏បែកពីគ្រួសារយូរពេលដែលជួបគ្នាអ្នកទាំងអស់គ្នាតែនិយាយថា O Hisashiburi desu O Hisashiburi desu មានន័យថាខានជួបគ្នាយូរហើយប៉ុន្តែពាក្យ Hisashiburi ហ្នឹងគឺយើងបកថាខានយូរឬក៏រំលងពេលយូរអត់ទាន់បានធ្វើអីគេមួយអញ្ចឹងយើងឧទាហរណ៍យើងចង់និយាយថាយើងខានទៅកន្លែងណាមួយយូរក៏យើងប្រើពាក្យថា Hisashiburi នឹងដែរですねយើងអាចនិយាយថា Hisashiburi ni ikimasu មានន័យថាខ្ញុំខានទៅកន្លែងហ្នឹងយូរហើយណាយើងចង់និយាយចឹងខ្ញុំខានទៅយូរ Hisashiburi ni ikimasu ចឹងលោករៀនអានទាំងអស់គ្នា Hisashiburi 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 មានន័យថាខានយូរអញ្ចឹងលោកទៅមើលពាក្យចុងក្រោយរបស់យើង Homeru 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 មានន័យថាសរសើរ to praise ឧទាហរណ៍先生は私を褒めた先生は私を褒めたមានន័យថាអ្នកគ្រូឬក៏លោកគ្រូបានសរសើរខ្ញុំឧទាហរណ៍ថាយើងរៀនបកកែឬក៏យើងឆ្លើយសំណួរត្រូវពេលនោះអ្នកគ្រូឬក៏លោកគ្រូគាត់សរសើរយើងណាពេលនោះយើងនិយាយថា先生は私を褒めたនេះគឺយើងប្រើពាក្យថា褒めるនឹងឯងអញ្ចឹងយើងទៅរៀនអានទាំងអស់គ្នា褒める褒める褒めるមានន័យថាសរសើរいかがでしたかយ៉ាងម៉េចអ្នកទាំងអស់គ្នាចំពោះមេរៀនថ្ងៃនេះអញ្ចឹងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងអាចចងចាំពាក្យដែលបានរៀនទាំងអស់នេះនៅខាងចុងវីដេអូខ្ញុំនឹងមានកូនតេស្តមួយដើម្បីតេស្តការចងចាំរបស់អ្នកទាំងអស់គ្នាថាតើអ្នកទាំងអស់គ្នាបានចងចាំអ្វីដែលបានរៀនដែរឬទេតោះអញ្ចឹងខ្ញុំទៅសារលបងតេស្តទាំងអស់គ្នាចំពោះតេស្តនេះខ្ញុំនឹងចេញជាភាសាជប៉ុនហើយអ្នកទាំងអស់គ្នារៀនអានហើយនឹងបកប្រែជាភាសាខ្មែរដោយខ្លួនឯងតោះយើងចាប់ផ្ដើមទាំងអស់គ្នាយ៉ាងម៉េចអ្នកទាំងអស់គ្នាតែអ្នកទាំងអស់គ្នាឆ្លើយត្រូវទាំងអស់ហើយឬនៅបើអ្នកទាំងអស់គ្នាឆ្លើយត្រូវទាំងអស់មានន័យថាអ្នកទាំងអស់គ្នាបានចងចាំពាក្យទាំងអស់នេះរួចហើយចំពោះអ្នកដែលមិនទាន់ឆ្លើយត្រូវអ្នកទាំងអស់គ្នាអាចត្រឡប់ទៅមើលវីដេអូនឹងឡើងវិញហើយត្រឡប់មកធ្វើតេស្តនឹងម្ដងទៀតដើម្បីកាន់តែឆាប់ចាំពាក្យទាំងអស់នេះそれではまた次回の動画でお会いしましょうご清聴いただきありがとうございましたអរគុណសម្រាប់ការតាមដានអ្នកទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយទៀតបាយ